ចាសជួបគ្នាជាបន្តនៅវគ្គទី2សម្រាប់ព្រឹត្តិការណ៍ព័ត៌មានសន្តិសុខសង្គមដែលនឹងសន្យាថាការពីវគ្គមុននឹងគឺបានសន្យាថានឹងជម្រាបជូននៅភាពអសន្តិសុខក៏ដូចជាគ្មានសណ្ដាប់ធ្នាប់នៅផ្សារព្រែកភ្នៅចាសតកតងទៅនឹងយឺត្រីតែម្ដងចាសជុំមកដាក់កដារផ្លូវឥឡូវនេះចាសធ្លាប់តែយឺត្រីគេធ្វើនៅចិត្តដូចថាមាត់ទន្លេឬក៏កន្លែងណាដែលមានបរិវេណធំតែនៅផ្សារព្រែកភ្នៅវិញអត់ទេចាសទ្រូងផ្លូវឥឡូវនឹងលែងជាទៅជាទ្រូងផ្លូវទៅជាកន្លែងចតចាសលំមកកង់3ចតលំមកឬក៏ចតម៉ូតូដឹកត្រីនឹងគឺថាពេញតែម្ដងអ្នកធ្វើដំណើរពេលនេះគឺធ្វើដំណើរមិនកើតនោះទេអាជីវករលក់ត្រីនៅលើចិញ្ចើមផ្លូវជាតិលេខ5ក្នុងខណ្ឌព្រែកភ្នៅបង្កប៉ះប៉ះប៉ល់សម្រាប់ធ្នាប់សាធារណៈនៅវេលាម៉ោង 4:30 នាទីទៀបភ្លឺថ្ងៃទី28ខែមីនាឆ្នាំ2017កងកម្លាំងសម្រាប់ធ្នាប់ខណ្ឌព្រែកភ្នៅបានចុះបង្ក្រាបនិងធ្វើចរាចរណ៍លើកំណត់ផ្លូវជាតិលេខ5នៅចំណុចផ្សារយឺត្រីស្ថិតនៅភូមិពោមង្គលសង្កាត់ព្រែកភ្នៅខណ្ឌព្រែកភ្នៅនៅពេលនេះដែរដែលមានការចង្អុលបង្ហាញពីលោកចាពេជ្រស៊ីនួនចៅសង្កាត់ព្រែកភ្នៅដឹកនាំកម្លាំងរួមដោយលោកចាផិនផេងប្រធានសណ្ដាប់ធ្នាប់សង្កាត់ព្រែកភ្នៅនិងលោកសុកវណ្ណាទូនីតិសណ្ដាប់ធ្នាប់សង្កាត់ព្រែកភ្នៅចំណុះឲ្យសាលាខណ្ឌព្រែកភ្នៅរហស្សនាមថាអ15តាមពាក្យសម្ដីរបស់អាជីវករដែលមានស្តង់សម្រាប់លក់ត្រីនៅក្នុងផ្សារយឺត្រីនេះពួកគាត់បានប្រាប់ថាគាត់ខំធ្វើស្តង់សម្រាប់លក់ត្រីដល់ពេលចាស់ដល់ទៅពីកន្លែងទុកឲ្យបងប្អូនចូលទៅលក់នៅខាងក្នុងកុំឲ្យលក់នៅលើចំណីផ្លូវដូចនេះតែពួកគាត់មិនព្រមទេនៅលក់លើចិញ្ចើមផ្លូវដដែលបើតាមសម្ដីរបស់លោកទឹកបណ្ណាទូនីតិសណ្ដាប់ធ្នាប់សង្កាត់ចំណោះឲ្យខណ្ឌព្រែកភ្នៅបានប្រាប់ឲ្យដឹងថាក្នុងការចុះបង្ក្រាបចានឹងធ្វើសណ្ដាប់ធ្នាប់នៅក្នុងខណ្ឌព្រែកភ្នៅនេះមិនមែនធ្វើយកតែល្អមើលនោះទេដរាបណាផ្សារនៅក្នុងខណ្ឌព្រែកភ្នៅនៅមានសភាពមិនប្រក្រតីពួកលោកនឹងចុះទៅធ្វើអន្តរកម្មជានេះរឿងព័ត៌មានដែលយើងបានមើលឃើញហើយទូតសិជនចាបាទលោកត្រីបាទហើយតាំងពីព្រលឹមឡើងបាទចាម៉ោង2ម៉ោង3ហ្នឹងយឺត្រីចាប់បានចេញហ៎គាត់គិតថាគាត់លក់ពេលព្រឹកឡើងហ្នឹងគឺមិនរំខានដល់បងប្អូនប្រជាពលរដ្ឋធ្វើដំណើរអញ្ចឹងគាត់ចង់លក់កដាផ្លូវក៏មិនអីដែរទេប៉ុន្តែព្រែកភ្នៅមិនមែនតែព្រលឹមទេព្រែកភ្នៅរហូតដល់ម៉ោង10 11ហ្នឹងនៅត្រីណែននៅហ្នឹងឡើយទេបាទថាពេលណាក៏ឃើញដែរបាទហើយអស់ពីត្រីទៅណាណាអ្នកនៅម្ដុំនេះដឹងណាបាទអស់ពីត្រីទៅចាប់បានមានបន្លែចាប់បានមានការលក់អីផ្សេងផ្សេងចាហើយនិយាយពីការចតយើងមើលម្ដុំនោះមានហាងកាហ្វេការចតហាងកាហ្វេនេះចំណតរបស់គេមិនមែនចតចូលទៅខាងក្នុងនេះទេណាមិនមែនចតចូលទៅខាងក្នុងហាងនឹងទេគឺគេចតនៅលើផ្លូវចាបាទដែលសារគេអាងអីគេអាងទៅលើអ្នកលក់នឹងលក់ហៀមកលើផ្លូវហ្នឹងនៅចង់មកកណាត់ផ្លូវបាត់ហើយចាអញ្ចឹងគេទៅចតចតអាកន្លែងហៀនឹងទៅព្រោះគេគិតថាបើសិនជាគេលក់អញ្ចឹងហើយយើងចតដែរទៅណាវាទៅរួចគ្នាបាទអារឿងល្អមិននាំគ្នាជួយទេបាទអ្វីដែលសំខាន់គឺនាំគ្នារុញគ្នាបាទហើយឲ្យអញ្ចឹងទៅទៅទាំងអស់គ្នាចាហើយអញ្ញាធោខាន់មេត្តាមើលផងអស់លោកបាទថ្មីថ្មីនេះតែមានរឿងមួយចំនួនពាក់ព័ន្ធជាមួយនឹងផ្សារព្រែកភ្នៅនេះដែលអញ្ញាធោរាជធានីភ្នំពេញលោកលើកឡើងណាពាក់ព័ន្ធជាមួយនឹងការសម្រួលចង់ពង្រីកផ្លូវចង់អីក៏ប៉ុន្តែអញ្ញាធោខាន់ហាក់ដូចជាមិនសូវចាប់អារម្មណ៍ចាមិនសូវចាប់អារម្មណ៍ឯដល់មកបារាជធានីចេញផុតទៅក៏ផុតទៅចារួចបាត់ហើយបាទអញ្ចឹងមិនថានេះសាច់រឿងមួយដែលបើអាញាធរដែនដីមិនមានវិធានការទេទោះបី1000ឆ្នាំទៀតក៏មិនបាត់ដែរបាទក៏អត់បាត់ដែរនៅលើសន្តិភាពបែបនេះយើងមិនបាច់ទៅមើលណាឆ្ងាយទេក្នុងរាជធានីភ្នំពេញកដាលចាផ្សារដើមគោយើងណាបាទផ្សារដើមគោចាខ្មាស់ជនបរទេសណាអូល្ងាចល្ងាចឡើងគាត់ចង់រត់ហាត់ប្រាណឯងបើរត់កាត់ផ្សារដើមគោឯងតពាក់ម៉ាស់ណាព្រលឹមឡើងទៅទីលានចាក់សម្រាមហើយម្ដុំនេះឯងថាធំក្លិនតែម្ដងចាក្នុងកដាលទីក្រុងផ្សារដើមគោធ្វើមិនចេញផងតំមទៅដល់រៀងជាយដល់ផ្សារព្រែកភ្នៅទៅទៀតជាងគិតមើលហើយយើងគិតថា
បន្ទោសទៅខាងសង្កាត់បន្ទោសទៅខាងខណ្ឌបន្ទោសគាត់ទាំងស្រុងក៏មិនត្រូវដែរគាត់ធ្វើសកម្មភាពដែរប៉ុន្តែយើងបន្ទោសគាត់មួយត្រង់ថាហេតុអីក៏គាត់មិនរមមុខអ្នកដែលប្រមូលផលនោះឃើញបាទអញ្ចឹងមិននេះរឿងមួយឲ្យដូចម្សិលមិញម្សិលមិញនៅផ្លូវមនីវងយើងឃើញគ្រោះថ្នាក់ជ្រុលឡានបើកហើយបើសិនជាឧទាហរណ៍ទេសំទោសទូតទេសជនមិនមែនជាការប្រមាថឬក៏ជាការអីដែលខ្មែរយើងប្រយ័ត្នណារឿងនិយាយប៉ុន្តែឧទាហរណ៍ទេព្រោះរឿងមើលអត់ឃើញស្រាប់តែជ្រុលមកវឹងទៅមិនទៅបាទប្រមាណអ្នកដែលនឹងរងគ្រោះថ្នាក់ចរាចរណ៍ដោយដែលករណីលើកមុននោះមិនមែនតិចអ្នកទេព្រោះនេះផ្សារតែម្ដងណាបាទផ្សារនៅលើដងផ្លូវតែម្ដងអញ្ចឹងហើយសុំឲ្យខាងអាជ្ញាធរធ្វើការមុនគេគឺមិនមែនធ្វើទៅលើប្រជាពលរដ្ឋទាំងស្រុងទេធ្វើទៅលើអ្នកអនុញ្ញាតឲ្យប្រជាពលរដ្ឋធ្វើការដាក់លក់ដងអាណត្តិបតីនោះបើសិនជាគ្មានណាបាទសុំទោសបើសិនជាគ្មានអ្នកដែលប្រមូលឡងប្រមូលអញ្ចឹងគឺមិនអាចទៅរួចទេបាទពួកគាត់ដែលថាពេលគេរឹតមិនតឹងមែនតើធ្វើការតវ៉ាដូចព័ត៌មានសាមុនអញ្ចឹងចាភ័យទោសគឺមានខាងបញ្ជាការពាររបស់យើងនឹងចុះទៅរៀបចំស្ដាប់ធ្នាប់នៅផ្សារចាផ្សារណាផ្លិចបាត់ហើយដល់ពេលគាត់ប្រាប់ថាកុំឲ្យលក់ចេញមកលើផ្លូវចាកាលណាប្រាប់ម្ដងឲ្យមិនស្ដាប់ប្រាប់ម្ដងឲ្យមិនស្ដាប់គាត់ទៅរុះរើរុះរើទៅមានការបទាញបន្ទង់គ្នាចាកាឆេផ្លែឈើអីនឹងធ្លាក់រៀលពេញនឹងបាទហើយក៏ចេញពាក្យសម្ដីថាហេតុអីខ្មែរដូចគ្នាហេតុអីក៏ធ្វើដូចនេះចាមានការប្រាប់មានការរៀបចំស្ដាប់ធ្នាប់ពីអាជ្ញាធររបស់យើងដែរប៉ុន្តែប្រជាពលរដ្ឋខ្លួនឯងគាត់មិនស្ដាប់បាទគាត់មិនយកចិត្តទុកដាក់តែម្ដងរឿងមួយអ្នកខ្លះគាត់ស្រែកចេះទៀតនោះគាត់ថាអីហើយចង់អាអ្នកប្រមូលលុយទៅណាចាពេលដែលអ្នកប្រមូលលុយបាទពេលដែលសមត្ថកិច្ចចោះទៅគាត់ថាចុះអាអ្នកប្រមូលលុយទៅណាហើយមិនក៏មិនឃើញមកហើយចុះសុំចិត្តឲ្យក្រុមផ្សេងណាមករៀបចំចាអញ្ចឹងវាជារឿងមួយដែលយើងឃើញថាសំបីតាស្ថាប័នមានសមត្ថកិច្ចហ្នឹងមិនស្រោះគ្នាផងធ្វើការដូចជាម្ដុំម្ដុំបាទចាអត់សហការគ្នាសោះបាទអញ្ចឹងសុំចិត្តណាសមត្ថកិច្ចខណ្ឌប្រៃភ្នៅបាទបញ្ជាក់ម្ដងទៀតសង្ឃឹមថាអស់លោកនឹងអាចចាត់វិធានការទៅលើបញ្ហានេះបានចាឲ្យមើងម៉ាត់ទៅឲ្យពួកគាត់នឹងចូលទៅលក់ក្នុងផ្សារព្រោះថាពីរកន្លែងរៀបចំឲ្យពួកគាត់នឹងចូលទៅលក់ហើយបងប្រស៊ីផ្សារដូចគ្នាទេវាថាថ្លៃតូបអញ្ចឹងប្រហែលទៅបងទៅគិតទៅប្រហែលតែគ្នាទេណាឲ្យគាត់ចូលទៅលក់ទៅគឺអាជ្ញាធរខណ្ឌសង្កាត់ហ្នឹងគឺដាច់ខាតតែម្ដងមិនឲ្យលក់លើផ្លូវគាត់លែងហ៊ានលក់ហើយចាប៉ុន្តែនៅតែហុចដៃទទួលផលពីគាត់គាត់ត្រូវតែលក់ហើយបាទចាយើងគិតមើលតែប៉ុណ្្នឹងបាទបញ្ចប់រឿងនេះប៉ុណ្ណេះចាស់ហើយសង្ឃឹមថានឹងមានចំណាត់ការយើងទៅរឿងមួយទៀតចា